ិច្ឡំថ្នាក់កោះម៉ាឌីវអីទៅនេះគឺជាកោះអភិជនផងតែលុយឈ្មោះក៏ផ្លាច់ដែរត្រូវអត់រីសតដល់ប្រណិតមួយនេះមានតម្លៃចាប់ពី180ដុល្លាររហូតដល់800ដុល្លារជាងក្នុងមួយយប់ដែលស្ថិតនៅលើកោះស្ដេចថ្ងៃនេះខ្ញុំបានធ្វើ vlog ហើយបានទៅគេនៅវិឡាលើទឹកមួយនេះចង់ដឹងថាបន្ទប់នៅទីនេះស្អាតយ៉ាងណាតើឥឡូវយើងមកតាមដាន vlog នោះទាំងអស់គ្នាជាដំបូងខាងរីសតជិះទូកមកយកពួកយើងនៅផែកោះស្ដេចជិះពីផែទៅរីសតគឺយើងចំណាយពេលអត់ដល់10នាទីទេប៉ុន្តែមកដល់យើងនឹងឃើញនៅវិឡាស្អាតស្អាតនេះជាពីជួរតែម្ដងក្រោយពីឡើងទូកហើយពួកខ្ញុំក៏នាំគ្នាទៅ check in នៅ lobby ហើយយើងនឹងទទួលបាននៅ breakfast មានកំប៉ុង2card scan ចូលបន្ទប់1និង welcome drink 2កែវអង្គុយចាំយូរពេកពួកខ្ញុំក៏នាំគ្នាទៅថតរូបលេងពីបីប៉ោះហើយក៏នាំគ្នាប្រមូលអាវ៉ាន់ទៅដាក់ឡានអង្គុយនិងជិះទៅបន្ទប់តែអត់ទាន់អាចចូលមកក្នុងបន្ទប់ទេគឺយើងទៅយកកង់នៅ resort ជិះទៅញ៉ាំអីនៅក្នុងភូមិសិនពី resort ទៅក្នុងភូមិគឺអត់ឆ្ងាយម៉ាណែយើងអាចជិះកង់លេងតាមផ្លូវមកទៅស្ពី resort និងទស្សនាភូមិក៏ស្ដេចមួយនេះបានឥឡូវមកដល់កន្លែងមួយខ្ញុំឯងគាត់លក់នៅចិត្តហុងចាក់តកសំខាន់ណាស់មកលេងក៏ស្ដេចហត់ដងគឺអត់ចាវទេសម្រាប់ថ្ងៃនេះគឺខ្ញុំញ៉ាំបាយឆាគ្រឿងសមុទ្រគឺជាតែម្ដងជាមួយនឹងគ្រឿងសមុទ្រសស្អបន្ទាប់ពីញ៉ាំអីហើយពួកខ្ញុំក៏ឈៀងចូលកន្លែងលក់ម្ហូបទិញបន្លែតិចតួចដើម្បីយកទៅញ៉ាំជាមួយនឹងសាច់អាំងរួចហើយក៏នាំគ្នាជិះកង់លេងពេញភូមិនិងចូលសួរសុខទុក្ខបងប្អូនតែគុំច្រឡំថាបងប្អូនខ្ញុំណាក៏ពិតគឺអ្នកភូមិនៅលើកោះស្រេចនឹងឯងដែលមានជាង3000គ្រួសារនៅលើកោះនេះជិះលេងដល់ចំភូមិហើយក៏ត្រឡប់មករីសតវិញឈៀងចូលទិញអីតិចតួចនិយាយទៅនៅក្នុងភូមិនឹងគឺមានលក់គ្រប់មុខហ្មងតើឥឡូវជីកង់ថតទេសភាពក្នុងរីសតដែលនៅក្នុងនឹងគឺមានវិឡាមាត់ឆ្នេរនិងវិឡានៅលើទឹកដូអាហើយឥឡូវមកដល់វគ្គរំធូរឲ្យអ្នកទាំងអស់គ្នាមើលម្ដងនៅក្នុងវិឡាមានបន្ទប់ធំទូលាយដែលក៏ស្អាតមើលទៅមានភាពប្រណីតបែបអភិជនហ្មងចូលមកក្នុងវិឡាលើទឹកយើងនឹងឃើញមានបន្ទប់ទទួលភ្ញៀវមួយមានវេរ៉ង់ដាដ៏ធំនៅខាងក្រៅមានអាងហែលទឹកបែបឯកជនមានគ្រែគេង2បែរទៅមាត់សមុទ្រមានតុសម្រាប់ញ៉ាំអាហារជុំគ្នានិងមានចម្ដាចោះទៅលេងទឹកសមុទ្រនៅចុងគេនេះមានទីតាំង lobby និង restaurant ដែលធំទូលាយសម្រាប់ទទួលភ្ញៀវបានជាច្រើនថែមទាំងមានអាងទឹកដ៏ធំមួយនេះសម្រាប់ងូតទឹកបណ្ដាលមើលទេសភាពកោះបណ្ដាលជាមួយនឹងខ្យល់សមុទ្រតោះឥឡូវយើងទៅមើលទេសភាពនៅលើទ្រូវិញម្ដងការស្នាក់នៅខាងរីសតមានបូករួមជាមួយនឹងអាហារពេលព្រឹកនិងការធ្វើដំណើរពីកំពង់ផែមកកាន់រីសតបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍មកចង់ស្នាក់នៅសូមតាក់ទងទៅកាន់ Page កោះអភិជនរីសតឬតាក់ទងលេខទូរស័ព្ទនៅខាងលើបានទីតាំងកោះគឺស្ថិតនៅលើកោះស្ដេចឃុំកោះស្ដេចស្រុកកេរីសាគរខេត្តកោះកុងជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់តើឥឡូវយើងមានសូមមកភ្នែកអ្នកទាំងអស់គ្នាហើយសូមជួយ Comment ឬ Video នៅខាងក្រោមវីដេអូនេះហើយជួយ Like និង Share វីដេអូនេះឲ្យបានច្រើនចឹងជួបគ្នានៅវីដេអូក្រោយទៀតBye-bye.